បាទសូមគោរពនឹងជំរាបសួរប្រិយប្រិមិត្តដែលកំពុងតាមដាន Channel YouTube វិខ្មែរថ្ងៃនេះសូមចែករំលែកនៅបទពិសោធន៍នៃការទទួលយកលុយនៅពេលដែល Google AdSense ដែលយើងហៅតាម YouTube Channel របស់យើងហៅលុយបានណាគឺយើង transfer ចូលទៅក្នុងកុង ACDA របស់យើង direct មកមិនបាច់ចាំទៅធនាគារទេនៅក្នុង App ACDA គឺគេមានកន្លែង transfer មួយគេហៅថា International Transfer កន្លែងហ្នឹងគឺងាយមែនតើអញ្ចឹងគឺគ្រាន់តែនៅពេលដែលយើងបាន receive កៅ payment ពី Google AdSense មកគឺគ្រាន់តែធ្វើតែបន្តិចងាយមែនតើមិនបាច់ចាំទៅធនាគារទៅ print តាក់ទងមួយ Western ឯងមិនបាច់ទេ ACDA គេមានចំណុចហ្នឹងខ្ញុំចេញវីដេអូនេះមិនមែនមានន័យថាប្រម៉ូតឲ្យ ACDA ទេគឺចង់ចែករំលែកនៅភាពងាយស្រួលអ្វីដែលជាចំណេះដឹងអ្វីដែលជាចំណុចងាយងាយណាមិនធ្វើឲ្យមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាអ្នករលួយតាមអនឡាញប្របាកជាចំណុចមួយដែលល្អប្រសើរការរីចម្រើនចំណេះដឹងចង់ចែកលែកឲ្យមិនមែនប្រម៉ូទធនាគារគេឲ្យលុយខ្ញុំទេណាសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតកន្លែងនេះអញ្ចឹងកន្លែងនេះជាចំណុចមួយដែលងាយចង់ចែកលែកទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាតោះនៅពេលដែល Google AdSense send លុយឲ្យយើងហើយយើង transfer ចូលទៅក្នុងកុងរបស់យើងហ្មងងាយធ្វើមិនបានឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញអំពីការ transfer លុយពី Google AdSense ដែលយើងហៅបានពី YouTube ឬក៏ពីអីហ្នឹងចូលមកក្នុងកណន័យ ACLIDA របស់យើងងាយងាយនេះគឺយើងចូលទៅកន្លែង transfer នេះចូលកន្លែង transfer ហើយយើងចូលមកកន្លែងពាក្យថា International Transfer ណាកន្លែងហ្នឹងនេះអញ្ចឹងខ្ញុំចុចលើហ្នឹងមកហើយខ្ញុំយកពាក្យថា Western Union អញ្ចឹងអ្នកទាំងអស់គ្នាមានលក្ខខណ្ឌផ្សេងទៀតខ្ញុំមិនដឹងទេប៉ុន្តែសម្រាប់ខ្ញុំជាទូទៅនេះយើងតាមរយៈ Google AdSense payment តាម Western Union គឺគេ send មកអញ្ចឹងខ្ញុំចុចលើហ្នឹងមកបាទខ្ញុំចុចលើ Western Union ហ្នឹងមកពេលខ្ញុំចុចមកពុបវា load នៅខាងក្រោមនេះ send money និង receive money យើងអត់យកពាក្យថា send money ព្រោះយើងគេខាងYouTube គេបាន send Google AdSense payment receive ឲ្យយើងហើយអញ្ចឹងយើងយកពាក្យថា receive នៅពេលដែលយើងយក receive មកគឺនេះគឺជាគណន័យរបស់យើងដែលយើងត្រូវទទួលលុយណាគណន័យដែលយើងត្រូវទទួលលុយសំខាន់ជាងគេបំផុតគឺនេះ Inter MTCN number ហ្នឹងហើយកន្លែងនេះគឺជាចំនួនទឹកលុយឲ្យតែយើងវាយត្រូវចំនួនទឹកលុយហ្នឹងគឺវា load auto បន្តិចមកណាហើយកន្លែងនេះគឺជា first post របស់យើងយើងសិលិចយកក្នុងហ្នឹងអ្នកសិលិចយកអីក៏បានដែរបើអ្នកជាទូទៅនេះពេលយើងចូលមកវាមាន driver មានអីមានហើយសម្រាប់ដូចខ្ញុំអញ្ចឹង IT ខ្ញុំយកពាក្យថា IT technology អីចឹងទៅណាអអាហ្នឹងកន្លែងហ្នឹងសិលិចយក relationship វាមាន brother យើងសិលិចយក family ក៏បានដែរកន្លែងនេះ interpurpose កន្លែងនេះខ្ញុំយកជាបៀលខ្ញុំប្រើពាក្យថាបៀលណាហើយបន្តមកទៀតខ្ញុំ select ហើយខ្ញុំចុច OK ទៅគឺ transfer តែម្ដង transfer ចូលកុងយើង direct មកអញ្ចឹងខ្ញុំសូមងាកមើលមកបន្តិចខ្ញុំសូមងាកមកបន្តិចមកបើមើលកន្លែងពាក្យថា MTC number នេះគឺកន្លែងនេះណាគឺកន្លែងហ្នឹងកន្លែងនៅលើវិក័យប័ត្រ Google AdSense របស់យើងគឺ MTC នេះណា MTCN នេះគឺលេខហ្នឹងគឺសំខាន់ជាងគេ Western Union ហ្នឹងគឺត្រូវវាយលេខហ្នឹងឲ្យត្រូវគឺតម្លៃលុយរបស់យើងគឺរត់ចូលមកកន្លែងហ្នឹងណាអញ្ចឹងគឺវាងាយណាស់សម្រាប់នៅក្នុងការ transfer ហើយអ្នកបងប្អូនគ្នាមិនបាច់ខ្វល់អំពីយើងត្រូវកាន់ print ហ្នឹងទៅធនាគារទៀតទេគឺធនាគារគឺគេមានអាហ្នឹងគឺយើងត្រូវវាយតលេខនឹងមួយហើយគឺវាលូតមកហើយដូចខ្ញុំប្រាប់តាមវីដេអូមិញងាយងាយណាបាទនេះគឺជាវីដេអូមួយដែលបង្ហាញអំពីការ transfer លុយពី Google AdSense នៅពេលដែលគេ send transaction ឲ្យយើងងាយមែនតើគ្រាន់តែយើងមើលនៅក្នុង Western Union អាកន្លែងលេខកូដ MTCN វាយអាហ្នឹងឲ្យចូលមកឲ្យត្រូវមកគឺលូតលុយហើយតាក់ទងជាមួយនឹង option នៅខាងក្រោមគឺយើង select យកមកប៉ុន្តែយើងធ្វើម៉េច select យកធ្វើម៉េចឲ្យត្រូវទៅនឹង concept របស់យើងបើយើងរលុយតាម online យើងជា IT យើងទៅ say IT មកហើយនរណាមកបើអត់មាន option យើងទេយើងដាក់ឧទាហរណ៍គេដាក់ send family យើង brother យើង
my an uncall ấy chẳng đợi đấy từ tam bảy đến nẹt chờ hơn chẳng vì đầu mùi đi lò đấy sẽ không thành nẹt ọc nít chốt nghề đọc thật nặng đấy hai chúng chưa tham miên mật phép bằng phôn mà chờ nuốt còn có bạn đăng hai miên mật phép bằng phôn đưa mùi chờ nuốt cùng toàn bàn đăng đây sẽ không tham toàn bàn đăng nâng chú chạy lại kia tới chia với chào cho ọc nít trong gói á trong sông thử cả subscribe nơi channel YouTube mùi phòng bạc sông ọc quần.